ចំចាប់សារពាងដល់ខ្សែជីវិតត្រូវគេជួលើឈើឆ្កាងចំចាប់សារពាងដល់ខ្សែជីវិតឲ្យធន់នឹងបាបយើងបិទយកព្រះលោហិតត្រង់បងប្រាំទៀបព្រះ